្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានឈុតជើងដែក8មុខប្រម៉ូសិនបាទទី1យើងទៅបានប៉ោសសា207មករនិចសាទវ័ន5លេខ1សម្រាប់មួយសេតកម្លាំងខ្លួនគឺវាបើកត្រឹមតែ150តែប៉ុណ្ណោះខ្ញុំបញ្ជាក់ពីប៉ោសសានេះគឺយើងអាចសាទុកបានដល់តែក្រុមហ៊ុន5លេខបាទទី2ទទួលបានស្វានបុករនិចសម្រាប់វាមួយសេតទី3យើងទទួលបានម៉ូទ័រកាត់ដែកអាឡឺម៉ង់ទី4យើងទទួលបានម៉ូទ័រឆាបអាជីពជប៉ុនហើយនឹងទី5ទទួលបានវេស10លីជប៉ុនបងប្អូនទី6បានផ្លែឆាផ្លែកាត់នេះមួយសេតទី7បានឯកញឆក់2គ្រាប់ទី8បានឈុតធូបសានេះម្ដងបាទហើយឈុតនេះប្រម៉ូសិនពិសេស10ឈុតដំបូងនឹងពី388ដុល្លារចំណុះសល់288ដុល្លារតែប៉ុណ្ណោះបងប្អូនមានការហ្វ្រីដឹកជូន25ខាត់ត្រង់តាមក្រុមហ៊ុនបរិយាបុណ្យធម្មទីផងបានបងប្អូនបាទសូមតាក់ទងលេខទូរស័ព្ទឬក៏ឆាតចូលផ្ទាល់មកភេកផ្ទាល់មកក៏បានដែរបាទសូមអរគុណ